ស្នោទៀតដៃផងដែរបាទបងនេះផងដែរគឺជាបទចុងក្រោយអញ្ចឹងអរគុណដល់ពុកម៉ែបងប្អូនដែលបានជួយចូលរួមនៅទីនេះយ៉ាងច្រើនកកក៏ដូចជានៅតាមអាគារតាមផងដែរជូនពរឲ្យសុខសុបាយហើយប្រកបធ្វើដំណើរទៅវិញហើយបងប្អូនដែលនៅវារីងល្ងាចនេះជួបខ្ញុំបាទជាមួយនឹងការប្រគល់តន្ត្រីផងដែរអរគុណបាទមុននឹងរៀបលាសុំសម្លេងខ្លាំងដល់អ្នកនាងផងបាទអរគុណ